អត់ខ្លះអ្នកខ្លះថាឲ្យស៊ីឬខាតទៅហត់ទៅជួយទិញគាត់គាត់ចុះឲ្យហើយអើបងមិញឲ្យហោគាត់ឥឡូវមកគាត់ថាគាត់ទីលើមកអីឲ្យគាត់តាមបាយអស់